ដែលប្រើដបងវែងនេះគឺហៅថាអាវុធដែលគ្មានមុខដូនតាយើងបានចែកបែងចែកជា3ប្រភេទគឺប្រភេទអាវុធដែលមានមុខនិងអាវុធដែលគ្មានមុខហើយនឹងកាយសមទាពិតពិតតែម្ដងការថ្វាយបង្គំគ្រូរំលឹកសពបែបយ៉ាងអំពីអ្វីដែលបានវឹកហាត់អ្វីដែលគ្រូបានបង្ហាត់បង្រៀនធ្វើឲ្យកីឡាករកីឡាការិនីក្លាយទៅជាតំពាំងស្នងឫស្សីដោយខ្ញុំបានជម្រាបហើយថា កម្ពុជា ដូនតាខ្មែរបានចម្លងពីធម្មជាតិរុក្ខជាតិសត្វមានដូចជាបាសាបាសីខ្លាសេះដំរីក្រពើក្តាមពស់នាគរីឯនៅលើរូបអប្សរាកេណរីពានណូនិងដើមស្រងានៅពេលនេះអាវុធដែលមានមុខមុខប្រយុទ្ធជាមួយនឹងអាវុធដែលគ្មានមុខនេះគឺរបៀបប្រយុទ្ធមានពីរបែបដ៏សំខាន់របស់បុព្វបុរសអ្វីដែលយើងបានឃើញចំពោះមុខនេះគឺអាវុធដែលគ្មានមុខហើយនិងអាវុធដែលមានមុខវាប្រហាររហួនមើងម៉ាត់មកចត់ទុំខ្លួនមានលក្ខណៈដ៏វិសេសវិសាលដែលកីឡាករនីមួយនីមួយបញ្ចេញអស់ពីសមត្ថភាពដើម្បីបង្ហាញឲ្យទស្សនិកជនបានឃើញថាអង្គរសង្ក្រាននៅខេត្តសៀមរាបនេះយើងបានបង្ហាញអំពីក្បាច់គុំនិងស្លៀកគុំដ៏សម្បូរបែបនៅក្នុងរសៀលសូរិយាបានរមៀលចូលអាកាសបានធ្លាក់គ្របដណ្ដប់នៅលើទីលានអច្ឆរិយៈ